ព័ត៌មានសំខាន់ដែលខ្ញុំគួរទៅដឹងអំពីការអាប់ដេតថ្មីរបស់មុនធុនទី1នៅការអាប់ដេតថ្មីខាងមុខនេះគឺស្គីលទី2របស់ឡៃឡាគឺនឹងមានស្តាន់ដែលពីមុនស្គីលទី2របស់ឡៃឡាគឺត្រូវតែមានស្លូជើងទេក៏ប៉ុន្តែឥឡូវនៅការអាប់ដេតថ្មីខាងមុខនេះគឺស្គីលទី2របស់ឡៃឡាគឺមានស្តាន់តែប៉ុន្តែក្នុងរាំងឡៃឡា First Pick បដ ாய் ទី2គឺមុនធុននឹងចេញស្គីលកម្រិត Matrix ដែលស្គីលកម្រិតនេះគឺវាមានគុណភាពលើស្គីល Legend ទៀតហើយស្គីលកម្រិតនេះគឺវាចេញតាមរយៈការ Vote តែខ្ញុំដឹងដូចជាគេឲ្យ Vote ដូច Skin M4 ឬក៏ M5 អញ្ចឹងក្នុងរយៈពេល1ទៅ2ខែទៀតនឹងមាន Hero ថ្មីដែលមានឈ្មោះថា Nana Ajlam Novaria ហើយ Event ជូកែសានឹងចេញមកដែលមានការ free ticket រហូតដល់65 ticket ដែលមានចំនួន2លើកលើកទី1គឺនៅថ្ងៃទី25ខែ2លើកទី2គឺនៅថ្ងៃទី11ខែ3ចុងបញ្ចប់គឺជា event Valentine សល់តែមួយថ្ងៃទៀតទេគឺកន្លែងយក border របស់ Valentine គឺនឹងចប់អញ្ចឹងតើគ្នាយើងសរសើរចូលបំពេញថែដើម្បីយកអបសុខកាលាមួយនេះឲ្យគ្រប់30ដើម្បីបដូរយកសុំមុខថតរបស់ Valentine